ហើយតម្លៃតាមដងផ្លូវហាយវ៉េចម្ងាយ 1 គីឡូដីតម្លៃ10ដុល្លារចុះបើខូចចំអ្នកអត់លុយគ្រប់តើឲ្យប្រជាពលរដ្ឋយើងធ្វើយ៉ាងណាដល់ពេលនេះបរិះមនៈអត់លុយគ្រប់ឡានក៏មិនដាក់ឲ្យថ្មីថ្មីនេះផ្ទុះពេញបណ្ដាញ ហើយក៏មានការគ្រប់គ្រងដល់រាជរដ្ឋាភិបាលកម្ពុជាដែរដែលមានការខិតខំទាំងថ្ងៃទាំងយប់ក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអ្វីៗប្រជាពលរដ្ឋសូមសំណូមពរបើអាចកែសម្រួលក្នុងការធ្វើដំណើរឬក៏តម្លៃមួយណាដែលសមរម្យសម្រាប់ប្រទេសកំពុង អភិវឌ្ឍយ៉ាងលឿនគួរឲ្យកត់សម្គាល់សូមស្ដាប់សំឡេងពិតបួនហាបួនបួនខូចណាប្រលឿនលឿនណាគេយើងតាក់ស៊ីប៉ះសិនអាចជីផត់ផត់ដល់ប្រឡូមរយឥឡូវឡានខ្ញុំខូចបាត់ហើយឡានគ្នាយើងមកអូក៏គេអត់ឲ្យអូដែររត់តាក់ស៊ីគេយើងកំអសុបាយទៅលឿនទៅលឿនសុបាយលឿនហើយខ្ញុំខូចឲ្យខូចតិចខ្ញុំចឹង ហើយខ្ញុំឡងពេលសាកល្បងណាលើពលឿនតែឡានខូចនៅផ្លូវឆោតស្ទឹងហាវហើយចេញពីស្ទឹងហាវមកផ្លូវចលិច4ដល់4គីឡូដល់4គីឡូគិតតម្លៃ100 100ជាងទៅ100ម៉ែលដល់10គីឡូគិត100ហើយលើពី1គីឡូទៅមុខទៀតគិត3កាក់វាស្មើនឹង 1200 ខ្មែរ ລະງົບປັດໃຫ້ຕັກຊີມາເວສອລະມານລະເກອອຍລານຍັງຈໍເຕະປະມາລີກຸບເທອອຍຍັງຈໍເຕະລານນັ້ນຍັງອອຍດົນເລືອນເລືອນນັ້ນຕໍ່ລີກຸບມາຍັງອອຍຍັງຈໍໃຫ້ມີລຸຍນາລະມີນາ 60 ປີນັ້ນກະບົກຕໍ່ປີໄປປີ 4 ຕະຫຼອດໄປມາລີ 60 ປີ